ពលរដ្ឋកំពុងតែសម្រានលងលក់ស្រាប់តែភ្លើងឆេះឃ្លាំងដាក់សម្ភារៈកសិកម្មមួយកន្លែងស្របពេលដែលប្រជាពលរដ្ឋក្មេងចាស់ប្រុសស្រីកំពុងតែដេកលងលក់ស្រាប់តែនាំគ្នាភ្ញាក់ផ្អើលដោយឃើញភ្លើងបានឆាប់ឆេះយ៉ាងសន្ធោសន្ធៅចេញពីឃ្លាំងដាក់សម្ភារៈកសិកម្មមួយកន្លែងស្ថិតនៅឃុំជប់ស្រុកត្បូងឃ្មុំជាមួយគ្នានោះដែរលោកឧត្តមសនីស្នងការនគរបាលខេត្តបានតាក់ទងតាមអាយកូមដោយមានរថយន្តពន្លត់អគ្គិភ័យជាច្រើនគ្រឿងចេញមកជួយអន្តរាគមបាញ់ទឹកពន្លត់រហូតដល់គ្រប់គ្រងស្ថានភាពបានមិនរៀលដាលឆេះដល់លំនៅឋានពលរដ្ឋនៅក្បែរនោះឡើយលោករះស្នៃឯងសង្ហេងអធិការនគរបាលស្រុកត្បូងឃ្មុំបានឲ្យដឹងថាក្រោយពេលដែលមានគ្រោះអគ្គិភ័យកើតឡើងប៉ុស្តិ៍នគរបាលរដ្ឋបាលមូលដ្ឋានបានរាយការណ៍មករូបលោកភ្លាមៗនោះបានឲ្យរថយន្តពន្លត់អគ្គិភ័យនៃអធិការដ្ឋាននគរបាលស្រុកត្បូងឃ្មុំដែលប្រចាំការ24ម៉ោងលើ24ម៉ោងចេញទៅអន្តរាគមបាញ់ទឹកពន្លត់ហើយហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង2យប់ទៀបភ្លឺថ្ងៃទី7ខែកក្កដាឈានចូលព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2024អធិការនគរបាលស្រុកត្បូងឃ្មុំបានបន្តឲ្យដឹងទៀតថាគ្រាដែលរូបលោកដឹកនាំកម្លាំងចុះទៅដល់កន្លែងកើតហេតុជាបន្ទាន់និងបានរាយការណ៍ជូនលោកឧត្តមសនីស្នងការនគរបាលខេត្តក៏បានបញ្ជាឲ្យរថយន្តនៅតាមបណ្ដាស្រុកក្រុងក្នុងស្រុកត្បូងឃ្មុំចេញមកអន្តរាគមបាញ់ទឹកពន្លត់ជាបន្តបន្ទាប់សូមបញ្ជាក់ថាអគ្គិភ័យឆាប់ឆេះឃ្លាំងដាក់សម្ភារៈកសិកម្មវិញជាងស្ថិតនៅភូមិវាលកណ្ដៀងឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំប្រើប្រាស់រថយន្តចំនួន6គ្រឿងស្រុកត្បូងឃ្មុំស្រុកអូររាំងអូវក្រុងសួងស្រុកតំបែស្រុកពញាក្រែកនិងរថយន្តពន្លត់អគ្គិភ័យរបស់ស្នងការដ្ឋាននគរបាលខេត្តប្រើប្រាស់ទឹកអស់ចំនួន17រថយន្តគ្រប់គ្រងបានទាំងស្រុងនៅវេលាម៉ោង5ព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2024ចំពោះសម្ភារៈខូចខាតរួមមានឃ្លាំងសម្ភារៈធ្វើពីថ្មដំបូលសង្កសីទំហំ25x40ម៉ែត្រខូចខាតជញ្ជាំងខាងកើតមួយចំហៀងប្រវែង25ម៉ែត្រសម្ភារៈគ្រឿងបម្រើឲ្យកសិកម្មក្នុងឃ្លាំងមួយចំនួនធំមិនទាន់អាចកំណត់បានចំពោះមូលហេតុឆ្លងចរន្តអគ្គិសនីអធិការនគរបាលស្រុកត្បូងឃ្មុំបញ្ជាក់ថានៅក្នុងហេតុការណ៍គ្រោះអគ្គិភ័យនេះគឺពិតជាសំណាងល្អដែលកម្លាំងសមត្ថកិច្ចចុះអន្តរាគមន៍យ៉ាងសស្រាក់សស្រាំទាន់ពេលវេលាដោយធ្វើឲ្យភ្លើងបានរលត់ទៅវិញជាស្ថាពរមិនបានរៀលដាលឆេះដល់លំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋនៅក្បែរនោះទេហើយទំហំនៃការខូចខាតមិនទាន់ត្រូវបានវាយតម្លៃគិតជាទឹកប្រាក់អស់ចំនួនប៉ុន្មាននៅឡើយទេក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង